នៅថ្ងៃទី3ខែមេសាឆ្នាំ1960វេលាម៉ោង 12:45 នាទីប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យចំពោះការសោយព្រះទីវង្គតនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតវេលាព្រឹកថ្ងៃទី20សីហាឆ្នាំ1960ជាថ្ងៃទី1នៃព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាកាន្តនកោដ្ឋព្រះចៅព្រះរាជអាណាចក្រកម្ពុជាជាអម្ចាស់ជីវិតលើត្បូងបានចាប់ផ្ដើមសម្តេចព្រះមហាក្សត្រីយន័យជាអម្ចាស់ជីវិតលើត្បូងទ្រង់តតនាយទាហាននៃកងទ័ពអាកាសខេមរៈភូមិន្ទហែព្រះកោដ្ឋចុះតាមកដៃណាទៅតំកល់លើរាឆេនហើយហែចេញតាមទ្វារកណ្ដាលខាងមុខព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតទ្រង់ឡើងសោយរាជសម្បត្តិក្នុងឆ្នាំ1956ព្រះអង្គជាព្រះរាជបុត្រានៃសម្តេចក្រមព្រះវរចរណរិទ្ធនរោត្តមសុធារតនិងសម្តេចខត្តយៈកល្យាណរាជសុដាភវតីនរោត្តមផងងាព្រះអង្គទ្រង់បានអភិសេកកាលពីឆ្នាំ1920និងព្រះអង្គម្ចាស់តត្រយនៃកោសមនារីរតន៍ជាព្រះរាជបុត្រានៃព្រះបាទសម្តេចព្រះជីវវត្តមុនីវងព្រះបាទសម្តេចព្រះនរោត្តមសុរាម៉ារិតត្រូវបានព្រះសង្ឃថ្វាយសោយរាជសម្បត្តិបន្តពីព្រះរាជបុត្រាបុត្រឆ្នាំនៃព្រះអង្គដោយហេតុមកពីការដាក់រាជនៃព្រះបាទសម្តេចព្រះនរោត្តមសីហនុកាលពីឆ្នាំ1955មុនពេលឡើងសោយរាជសម្បត្តិព្រះអង្គជាក្រុមប្រឹក្សាព្រះរាជសម្បត្តិនិងជាប្រធាននៃក្រុមព្រះរាជានុសិទ្ធិជាច្រើនលើកហើយមានព្រះសម្បញ្ញៈទទួលការខុសត្រូវលើព្រះអង្គក្នុងវេលាព្រះរាជប្រយោគបុត្រនៃព្រះអង្គទ្រង់ស្ដេចយកស្វែងរកឯករាជ្យបូជាដល់ទៀតប្រជារាស្ត្រខ្មែរទាំងមូលមានសេចក្តីសោកស្ដាយជាទីបំផុតចំពោះព្រះព្រះមហាក្សត្រដែលជាព្រះបិតាជាតិជាទីគោរពលក្ខោនព្រះរាជទ្រព្យទាំងអស់នេះមានឱកាសនឹងចេញមកសម្ដែងចំពោះព្រះភ័ក្ត្រនៃព្រះអង្គទៀតឡើយព្រះបរមកោដ្ឋបានហែចេញក្រៅតាមទីកណ្ដាលខាងមុខទៅដល់ព្រះរាជរដ្ឋបោះតបករាំភ្លើងសំបាញ់101ណាត់ក្បួនដង្ហែព្រះបរមសពបានចាប់ហើយដើម្បីទៅកាន់ព្រះមេរុដោយសេចក្តីស្ងប់ស្ងៀមThank you.
đồng hai bà rộng mặt sọc miền bà vang bà hai 4 km. ប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មកពីគ្រប់ទិសហើយនឹងជាបរទេសជាច្រើនឈរដេដាស់ពីពេញតាមចិញ្ចើមថ្នល់តាមដីនឹងសំដែងជារវៈភក្តីហើយនឹងថ្លែងសេចក្តីសោកស្ដាយចំពោះព្រះបរមសព គ្រឿងត្រៃចីវរនិងស្បង់បរិក្ខារផ្សេងៗ Thank you.
bốn hai tam vị thầy ban chụp bảy đòn, về chụp mà đòn mà đòn. ព្រះរាជរដ្ឋបសុបុកបានហែកាត់ព្រះបរមរាជវាំងជិតមកដល់បរិវេណព្រះមេរុ សម្តេចព្រះមហាក្សត្រិយានីនិងសម្តេចព្រះឧបយុវរាជទ្រង់រងចាំព្រះបរមសព ប្រតិបត្តិព្រះមេរុ 3 ជុំ
ព្រះអង្គបានប្រកាសថាព្រះអង្គនឹងប្រទានពរដល់ព្រះមហាបញ្ចាប្រាំបួនជាន់ដើម្បីនឹងផ្ដាំព្រះរាជពិធីថ្វាយព្រះភ្លើងក្នុងរយៈកាល 5 ថ្ងៃតទៅទៀត ថ្ងៃទី1ប្រជាពលរដ្ឋបានទទួលព្រះរាជានុញ្ញាតឲ្យចូលថ្វាយបង្គំព្រះបរមសព ដែលជាទីស្នេហារបស់ប្រជាជាតិខ្មែរទាំងមូលប្រជាពលរដ្ឋខ្មែរគ្រប់ជាន់ថ្នាក់មានសេចក្តីសោកស្ដាយយ៉ាងអស្ចារ្យ ចំពោះការសោយព្រះទីវង្គតនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសុរាម្រិតហើយព្រមទាំងកាន់មរណសញ្ញាគ្រប់គ្រប់រូប ក្នុងព្រះមេរុនិងបរិវេណជុំវិញមានអុជប្រទីបជវលាហើយនៅអុជកម្មជ្រួចភីទៀន ថ្ងៃទី 2
ព្រះអង្គបានប្រទានព្រះសង្ឃដែលសូមប្រធានពីលងាចនៅក្នុងព្រះមេ